ជំរាបសួរលោកវត្តចម្រើនបាទបាទជំរាបសួរបាទនៅថ្ងៃទី8ខែមីនាខាងមុខនេះគឺជាទិវាសិទ្ធិនារីអន្តរជាតិខ្ញុំចង់ជំរាបសួរលោកថាតើនៅក្នុងវិស័យកីឡាមានធនធានមនុស្សឬមួយក៏មានកីឡាករដែលអាចចូលរួមនៅក្នុងការអភិវឌ្ឍវិស័យកីឡាហ្នឹងគ្រប់គ្រាន់ហើយឬមួយក៏នៅខ្វះធនធានមនុស្សសម្រាប់គ្រប់គ្រងនិងខ្វះកីឡាករជានារីនៅក្នុងប្រទេសកម្ពុជាយើងបាទបើនិយាយពីវិស័យកីឡាគឺជាវិស័យមួយដែលមានលក្ខណៈអំណោយផលដែរដល់នារីនៅក្នុងការចូលរួមលេងកីឡាប៉ុន្តែបើយើងនិយាយពីស្ថិតិទូរលេខគឺនៅសត់ខ្សោយណាស់នៅទៀបណាស់យើងនិយាយពីទូរលេខនៅទៀបប៉ុន្តែនិយាយពីគុណភាពអ្នកដែលចូលរួមលេងកីឡានឹងកីឡាការនីរបស់ជាតិរបស់យើងនឹងភាកច្រើនជាកីឡាការនីដែលទទួលបានមេដាយនិងទទួលបានជ័យលាភីល្អជាងបរិសុទ្ធនៅក្នុងការប្រកួតលោកថាតិចនឹងជាតួលេខនឹងបានន័យថាប្រមាណភាគរយដែរបើប្រៀបធៀបទៅនឹងភាគរយដែលគេតម្រូវឲ្យមានជានារីយើងឃើញបើនិយាយពីកីឡាជានារីធៀបទៅមួយនឹងបរោះយើងបានតែប្រហែលជា 20% ទេប៉ុន្តែដោយវិញនិយាយពីកីឡាជំនាញបានត្រឹមតែ 10% ឯទេបើនិយាយពីការថ្នាក់ដឹកនាំជានារីក្នុងផ្នែកកីឡាវិញគឺថាសឹងតែមិនមានទេ 3-4% តែប៉ុណ្ណឹងទេមូលហេតុអីលោកអាចជួយបញ្យល់ពីបាតុភូតនឹងបានទេសំខាន់បំផុតគឺសមត្ថភាពនិងគុណភាពរបស់ស្ត្រីក្នុងវិស័យកីឡានិងការយល់ដឹងជំនាញរបស់ស្ត្រីក្នុងវិស័យកីឡារបស់យើងនឹងមិនមានធនធានអ្នកដែលចេះចំណេះដឹងខាងផ្នែកនឹងឬក៏យើងឃើញថាស្ត្រីដែលមានចំណេះដឹងទូលំទូលាយឬចំណេះដឹងក្រៅពីកីឡានឹងច្រើននឹងគាត់មិនចូលរួមខាងផ្នែកកីឡាទេមូលហេតុនេះបានគាត់មិនចង់ចេះដឹងឬមួយក៏មិនចង់ចាប់យកជំនាញកីឡានឹងដោយសារគាត់គិតថាកីឡាជាមុខរបររបស់បុរសឬមួយយ៉ាងម៉េចប្រហែលជាផ្នត់គំនិតមួយដែរដែលថាកីឡាជានេះរបស់បុរសប៉ុន្តែមួយទៀតគឺថាកីឡាហ្នឹងវាមានលក្ខណៈពិសេសលក្ខណៈជំនាញមកវាអញ្ចឹងឯងគាត់មិនអាចសម្រេចចិត្តពីប្រភេទវិជ្ជាជីវៈគាត់ផ្សេងមកធ្វើខាងកីឡាបានទេពីព្រោះវាជំនាញផ្សេងទី1ហើយទី2លក្ខណៈសម្បត្តិថាបច្ចេកទេសរបស់កីឡាវាស្មុគស្មាញគេហៅថា skill បានន័យថាជាជំនាញមួយដែលមានលក្ខណៈពិសេសមួយដាច់ដោយឡែកដែលគាត់មិនសូវបានយកការយកចិត្តទុកដាក់ឬគាត់មិនសូវបានចូលចិត្តក្នុងការបដោះខ្លួននឹងពីទូចមកព្រោះយើងដឹងហើយប្រមាណជាង20ទៅ30ឆ្នាំហើយប្រទេសយើងនៅក្នុងគឺងើបមកពីសង្គ្រាមហើយកម្មវិធីអប់រំកាយនិងកីឡានៅក្នុងសាលារបស់យើងគឺទាបបំផុតឥឡូវនេះបើយើងធ្វើស្ថិតិគឺសិស្សរបស់យើងលេងកីឡាបានតែ 1% ទេតាមស្ថិតិរបស់ក្រសួងអប់រំដែលទៅតែបង្ហាញចេញនៅមហាសន្និបាតអញ្ចឹងសិស្សនារីដែលនៅក្នុង 1% ហ្នឹងតិចបំផុតនៅក្នុងសិស្សមធ្យមសិក្សាបឋមសិក្សាហើយ 1% ទៀតយើងឃើញថាការយល់ដឹងការស្រឡាញ់ជំនាញនៃកីឡាហ្នឹងគឺអាចតិចបំផុតលោកបានមានប្រសាសន៍ហើយថាធនធានមនុស្សដែលគ្រប់គ្រងក្នុងវិស័យកីឡាហ្នឹងមានតិចបំផុតហើយអញ្ចឹងងាកមកខាងកីឡាការនីវិញក៏តិចដែរហើយមូលហេតុអីដែរលោកមូលហេតុដែលរបាំងដែលសំខាន់ជាងគេគឺសង្គមដែលឃើញថាកីឡាវាមិនមានជាប្រភេទដែលហុចផលឲ្យគាត់រស់នៅក្នុងជីវភាពល្អប្រសើរឬក៏ជីវភាពមានបានអីគេទេកាលណាចូលលេងកីឡាគាត់ថាមិនមែនជាអាជីពដែលត្រូវរកលុយកាក់រកអីទេហើយក៏ប៉ុន្តែយើងឃើញថាអ្វីដែលជារបាំងសំខាន់របស់សង្គមរបស់យើងគឺបានន័យថាអ្នកដែលមានជីវភាពទូទាមិនថាស្ត្រីឬបុរសក៏អញ្ចឹងដែរគឺថាមិនជូនឲ្យទៅលេងកីឡាណាមួយពិតប្រាកដទេជាពិសេសគឺខាងស្ត្រីនឹងមិនចង់ឲ្យកូនក្លាយទៅជាអាជីពអ្នកកីឡាទេយើងឃើញថាភាកច្រើនដែលកីឡាការនីដែលបានមេដាយដែលទទួលជ័យលាភីនឹងដែលហាត់នៅក្នុងក្រុមជម្រើសជាតិដែលមានប្រហែលជាជិត100អ្នកស្ត្រីនឹងគឺសិតតែជាអ្នកដែលកំព្រាអ្នកដែលក្រីក្របំផុតដែលមកលេងកីឡាហេតុអីបានជាគ្រួសារអ្នកមានមិនចង់បញ្ជូនកូនស្រីគាត់ឲ្យមកคลายខ្លួនទៅជាកីឡាការនីដោយសារយ៉ាងម៉េចដោយសារគិតថាកីឡាការនីនឹងអាជីពនឹងមិនល្អឬមួយយ៉ាងម៉េចគាត់មិនដួនបានយល់អំពីអត្ថប្រយោជន៍ឬក៏អត្ថន័យរបស់កីឡាដែលវាធ្វើឲ្យមិនមែនតែរឿងអាជីពឬក៏រឿងនេះបើសិនជាគាត់មានជីវភាពល្អហើយបើគាត់ឲ្យកូនស្រីគាត់ហាត់ទៀតគាត់នឹងទទួលបាននៅ
กนใส่มุ้ยได้เมียนตุ่มนกจัดลุนไอเจรุนในลุนไอเจสัญญาจัดลุนไอให้เมียนกาตกจัดเปียปกมาได้ถ้าโกนใส่นั่งตื่นไหลนะก็มันบาดตัวบาดบารอมในวันสัญญาเกี่ยหัดกีฬาเมียนในท่ายังไม่เมียนในท่าหัดกีฬาตัวฝึกกอดเมียนสตรองคอมมิชเมนต์หรือมวยก็เมียนกาตั้งจัดหรือมวยก็มันเซอร์คลายที่ลูกจังเมียนสานยังไงบ่ายังจังเมียนภาษาท่ากอดเมียนกำลังกายกอดหล่อกอดเจสตรีกอดเลียงกีฬามันในท่าstrong body strong mind គាត់ទទួលបាននៅស្មារតីមួយនឹងណូលះលហួនហើយគាត់មានទំនុកចិត្តខ្លួនឯងទី2គឺគាត់មានលក្ខណៈស្ត្រីគឺជាដែលយើងយល់ថាជាអ្នកខ្សោយខាងផ្នែកកាយប៉ុន្តែបើស្ត្រីលេងកីឡាស្ត្រីហ្នឹងទៅជាខ្លាំងខាងផ្នែករាងកាយអញ្ចឹងបានធ្វើឲ្យគាត់ហ្នឹងក្លាយទៅជាមនុស្សមួយដែលពុះពៀបាននៅក្នុងសង្គមហើយឈ្នះគេនៅក្នុងសង្គមបើមិនគាត់លេងកីឡាហើយហ្នឹងដែលគាត់មិនយល់គ្រួសារទាំងអស់សង្គមយើងទាំងអស់មិនទាន់បានផ្ដល់អត្តន័យនឹងទៅដល់កូនស្រីរបស់គាត់ខ្ញុំចង់ជំរាបសួរលោកថាប៉ានិសុំ20ទោះមុននឹងសួរសំណួរហ្នឹងអ្នកខ្លះយល់ថានៅពេលដែលស្ត្រីគាត់ទៅហាត់កីឡាអាចបាត់បង់ព្រហ្មចារីយ៍អញ្ចឹងហើយបានជាស្ត្រីមួយចំនួនមិនហ៊ានមកលេងកីឡាទេខ្លាចថាបាត់បង់ព្រហ្មចារីយ៍អញ្ចឹងទៅមានបញ្ហាទៅថ្ងៃក្រោយតើទស្សនៈទីនេះត្រឹមត្រូវឬមួយក៏មិនត្រឹមត្រូវទេបាទនេះគឺជាទស្សនៈទានខុសយើងហៅភាសាសាមញ្ញថាជាទស្សនៈទានមួយដែលកុហកដើម្បីបញ្ឆោតកូនស្រីនឹងកុំឲ្យទៅលេងកីឡាតែប៉ុណ្្នឹងទេព្រោះមិនបាច់តែលេងកីឡាទេព្រោះទៅលេងស្អីក៏ដោយរឿងព្រហ្មចារីយ៍ស្អាច់តែលើអ្នកណាឲ្យតម្លៃទេមិនមែនព្រហ្មចារីយ៍នៅលើការដាច់លហែកឬក៏នៅលើអីទេព្រោះកូនស្រីក្រៅពីមិនលេងកីឡាក៏នៅតែខូចនៅតែអីចឹងបណ្ដានេះគាត់តែជាលក្ខណៈមិនសមស្របក្នុងខ្លឹមសារនេះទេគឺថាគាត់ត្រូវតែយល់ថាកូនស្រីគាត់មានសុខភាពល្អមានកាយសម្បទាល្អនៅពេលណាកូនស្រីគាត់ហាត់កីឡាជំងឺកប៉ិចកប៉ុករបស់ស្ត្រីហ្នឹងនឹងមិនជ្រៀតចូលក្នុងខ្លួនរបស់គាត់បានទេដែលគេឲ្យទ្រឹស្ដីថាពលឹងល្អរស់នៅតែក្នុងរាងកាយមាំមួនបាទមនុស្សស្រីហ្នឹងគាត់មានរាងកាយគាត់ល្អមាំមួនគឺថាពលឹងល្អនឹងសន្ធិដ្ឋនៅក្នុងខ្លួនរបស់គាត់ហើយថែរក្សាគាត់ល្អនេះគឺអ្វីដែលយើងគិតថាជាទ្រឹស្ដីដែលខុសឆ្គងនៅក្នុងសង្គមរបស់យើងលោកមានប្រសាសន៍ខាងដើមថាអ្នកខ្លះយល់ថាកីឡានឹងមិនមែនជាអាជីពដែលរលួយបានអញ្ចឹងហើយបានគាត់មិនសូវមកហាត់ប៉ុន្តែជាក់ស្ដែងសូនស៊ីមីគឺជាកីឡាការិនីជាស្ត្រីដែរប៉ុន្តែនៅពេលដែលគាត់ក្លាយទៅជាវីរៈនារីកីឡាអញ្ចឹងគាត់បានលុយច្រើនមែនទែនអញ្ចឹងមានន័យថាកីឡាមិនមែនបានលុយតិចទេប្រសិនបើយើងពូកែនៅក្នុងរបបមួយរបបប្រទេសជាតិកំពុងតែរីកចម្រើនជាជំហានជាជំហានការឲ្យតម្លៃទៅលើកីឡាគឺជាការឲ្យតម្លៃទៅលើសមត្ថភាពរបស់មនុស្សការឲ្យតម្លៃទៅលើសមត្ថភាពរបស់មនុស្សនេះគ្មានព្រំដែនទេជួនកាលតម្លៃវាអាចលើសពីអ្វីដែលបានគិតជាតម្លៃមហាសាលព្រោះសមត្ថភាពរបស់មនុស្សគឺគេហៅថាជាតម្លៃអរូបិយដែលមើលមិនឃើញមិនដែលខ្ពស់ជាកេឈ្មោះជាអីចឹងអញ្ចឹងរបត់នេះគឺជារបត់មួយដែលយើងស្រាប់ថ្ងៃនេះយើងបានដាស់អារម្មណ៍របស់គាត់បានមួយជ្រុងនេះមិនទាន់បានដាស់ឲ្យគាត់បានច្រើនជាងនេះទេអញ្ចឹងហើយបានជាបើគាត់កលេចមើលទៅក្រៅប្រទេសវិញក្រៅពីឥណ្ឌូងរបស់ខ្មែរនឹងវិញគាត់នឹងឃើញថាមកប្រទេសគេស្ត្រីលេងកីឡាដោយវិលៀមអីទេនេះអញ្ចឹងគាត់វាយមួយម៉ាត់ឈ្នះមួយប្រកួតមួយវគ្គរបស់គាត់ហ្នឹងគាត់បាន10លានដុល្លារបាន16លានដុល្លារទៅ20លានដុល្លារស្ត្រីខ្មែរយើងបើប្រកែក៏អាចបាន10 20លានយ៉ាងដែរដូចគ្នាស្ត្រីខ្មែរយើងអ្នកដែលមានទេពកោសល្យច្បាស់លាស់អ្នកដែលចង់ខ្លាយខ្លួនទៅជាជើងឯកនឹងអាចបានលុយរាប់លានដុល្លារដូចគេដូចឯងអញ្ចឹងក្នុងអារម្មណ៍របស់លោកក្នុងនាមជាអ្នកដឹកនាំផ្នែកកីឡាលោកចង់ឲ្យស្ត្រីនៅក្នុងការគ្រប់គ្រងនឹងកើនឡើងដល់ប្រហែលជាប្រមាណភាគរយក្នុងរយៈពេល5ឆ្នាំទៅ10ឆ្នាំខាងមុខទៀតហើយកីឡាករណីនឹងអាចមានប្រហែលជាប្រមាណភាគរយបើប្រៀបធៀបទៅបរោះក្នុងរយៈពេលពី5ទៅ10ឆ្នាំទៀតយើងបានធ្វើផែនការមួយយើងចង់ឲ្យគាត់នៅឆ្នាំ2020មន្ត្រីឬក៏អ្នកដឹកនាំខាងកីឡានឹងចង់ឲ្យមានស្ត្រីចូលរួមប្រហែលជា 20% នៃបរិះនៅក្នុងការដឹកនាំគេហៅឥឡូវហ្នឹងមានប្រមាណទេសូមបញ្ជាក់ឥឡូវហ្នឹងគឺយើងមានតិចបំផុតគឺអាចត្រឹមតែ 5% ទេយ៉ាងច្រើនហ្នឹងអញ្ចឹងនៅក្នុងហ្នឹងយើងចង់ឲ្យគាត់កើនដល់ 20% ក្នុងការចូលរួមដឹកនាំវិស័យកីឡាប៉ុន្តែឲ្យគាត់ពង្រឹងសមត្ថភាពខ្លួនឯងមកគាត់ខាងផ្នែកជំនាញផងឲ្យគាត់ចូលចិត្តជំនាញខាងកីឡាហ្នឹងផងអាហ្នឹងបានមានលទ្ធភាពបានជំរុញគាត់បានបើសិនជា
สตรีเพื่อจานกวาดกระทากวาดอ่านนังบรอเธอเฮาอย่างนังกระไลจุ่มเนียนนังกวาดเหมือนจองเธอเตกวาดเหมือนประดกตักจัดบกวาดไอ้กวาดสลายกวาดคำล้วนไอ้เต้ก็ยิงมันไอ้เตียงกวาดไอ้แต่ดอลจุ่มน้อยได้ยิงจองมาหนังไหนกีฬาการนี้ลูกจองไอ้เมียนประมาณเพียร้อยในไปต้องการนี้ยิงจองจุ่มรุ่นไอ้บานสายสับเพียร้อยสายสับเพียร้อยในขนมนี้เปิดพวกกีฬาการนี้นำปีบอลมาพายโดยคเนียกนะสายสับเพียร้อยเวอร์ยิงดังทางกีฬาการนี้มีนออกกาโยเมดายจานจึงบรอกไงนะมูลให้ได้ลูกทีมวยกีฬาการนี้มีเพียบปลายปลุกในขนมเปิลประกวดในท่ากีฬาการนี้สกับเพียบเราบอกกีฬาการนี้เวียนมันเตียงตอนนี้เปย์ครั้งเปย์ประกวดได้ปลอดหรือก็เปย์ประกวดไอ้จอมไงจอมเปย์ได้ก่อนมีปัญหาเดินมีปัญหาไอ้ยังยังมีโอกาสใช่ไหมอันนั้นเจียอันนั้นก็ให้โอกาสโอกาสนั้นเวียได้บันไดเบียนเบียนกับรอได้บันไดเวียอาจมีเวียอาจมีโอกาสนั้นให้ตีปีคือกาเชียยิมรบสตรีมีกับรถมวยจราแต่บอกบองจะหาเกี่ยวอับนั่งจราอันในทางสตรียุนการกดหัดหัดแล้วดอลดำหน้ากามกดเชียวกดบอกบองเจ้ามองกดอัดโดยบรอดได้เฟอร์เชียประจำเชียในเรียงอาจทำมาจีบดก็กดในตะลิงไกลานไอ้ยังกดมันเนี่ยกดในเมียนเพียบสมกสมัยจังบอสตรีขมายลิงไกลาเชิญอาจมีโอกาสนั่งสตรีขมายมีไกลาเชิญอาจมีโอกาสที่มือกับกาชเนียในเปย์ได้ปะได้กูได้เมียนปัญหาตกเบียบตีปีกดเมียนโอกาสโดยซาซาตาฝึกหัดระบบสตรีมันจอบล้อไปบริษัทเนี่ยกวาดหัดเอาเลือกยิงเกินติดเอาเปลี่ยนเพียบจอบล้อติดกวาดตัวปัจเจตตัวบานเนื้อโจกใจสำหรับกวาดจังกวาดเมียนเอากาชเนี่ยจะรันจึงบ่หรอสมอกุลลูกวัดจำรานบ้านบ่าสมอกุล